ចាសួស្តីបងប្អូនសម្រាប់បងប្អូនដែលធ្លាប់ធ្វើការជួញដូររូបិយប័ណ្ណអន្តរជាតិហាងឆេងមាសឬក៏ប្រេងប្រាក់ជាដើមបងប្អូនអាចយល់ពេលដែលឃើញ screen របស់ខ្ញុំនេះអញ្ចឹងខ្ញុំចង់ចែកម្លែកថាបើសិនបងប្អូនដែលមានចំណាប់អារម្មណ៍តាក់ទងនឹងការរកចំណូលបន្ថែមបងប្អូនអាចមកសិក្សារៀនសូត្រពីរបៀបជួញដូរតាមរយៈប្រព័ន្ធអនឡាញវិញម្ដងដោយសារតែការទិញលក់គឺដូចគ្នានៅខាងក្រៅក៏ប៉ុន្តែចំពោះការធ្វើអនឡាញនេះគឺយើងងាយស្រួលបងប្អូនគ្រាន់តែដាក់លុយចូលទៅក្នុងគណនីធនាគាររបស់ក្រុមហ៊ុនណាមួយដែលបងប្អូនចូលចិត្តបន្ទាប់មកបងប្អូនរៀនយល់ពីរបៀបចូលទីផ្សារដោយបងប្អូនផ្អែកទៅលើព័ត៌មានសិក្សាពីបច្ចេកទេសហើយនឹងពេលណាដែលយើងត្រូវចូលផ្សារនៅតំបន់ណាគឺយើងអាចទាញយកផលចំណេញបានចាបងប្អូនឃើញទេការចូលនេះគឺដើមទុន1000តែឥឡូវនេះយើងនៅខាតប្រហែលជា100ដុល្លារទៀតដែរប៉ុន្តែការត្រេតគឺយើងតែងតែមានកំណត់ការខាតដែលយើងហៅជាភាសាបច្ចេកទេសថា stop loss ហើយនឹងការដាក់ take profit អញ្ចឹងខ្ញុំចែកម្លេះនេះគឺសម្រាប់ការតាក់ទងនឹងការត្រេតយក position ជាប្រាក់ HAGUSD ចាឃើញបងប្អូនចូលតែ0.01ទេប៉ុន្តែអ្វីដែលទ្រាំបានគឺយើង hold ចំណេញហើយកន្លងមកគឺខ្ញុំចូលផ្សារគឺខ្ញុំ hold ខាតខ្ញុំព្យាយាម hold ចំណេញគឺខ្ញុំទុកបានវិញទេតែម្ដងនេះយើងអាចទ្រាំបាននៅពេលដែលយើងយល់ចា៎ហើយនេះគឺជាការចូលផ្សារតាក់ទងនៅទីផ្សារមាស HAUUSD អញ្ចឹងបងប្អូនអាចឃើញ position 0.01មានន័យថាស្មើនឹង12លេខឬក៏11លេខជាងដែលយើងបានចូលនេះអញ្ចឹងយើងទ្រាំនៅក្នុងការដែលទុកផលចំណេញអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនដែលថ្មីថ្មីឬក៏បងប្អូនដែលធ្លាប់ trade ហើយហ្នឹងគឺផ្ដោតអារម្មណ៍លើថាការ trade លើទីផ្សារទាំងអស់នេះគឺយើងមិនកុំចេញចូលធ្វើដូចជាល្បែងយើងអាចកំណត់វាជាការចេញចូលទីផ្សារជាអាជីពរបស់យើងមួយចំណែកទៀតដើម្បីរកចំណូលបន្ថែមពីការងារស្នូលនោះទៅបងប្អូនបានលុយពីវាពិតប្រាកដហើយមួយទៀតគឺសេចក្តីលោភកាលណាតែយើងដឹងថាវាជារបរដែលយើងអាចរកលុយបានប៉ុន្តែយើងមានសេចក្តីលោភក៏យើងមិនអាចចូលទីផ្សារបានដែរអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ចង់សិក្សាបន្ថែមថាតើវិធីរកលុយតាមរយៈប្រព័ន្ធអនឡាញដល់វិធីណាបងប្អូនអាចតាក់ទងខ្ញុំក្នុងឆាតផ្ទាល់ខ្លួនបានឬក៏តាមរយៈលេខទូរស័ព្ទដែលខ្ញុំនឹងដាក់ចូលទៅក្នុងការពិពណ៌នានេះចាអរគុណច្រើនជម្រាបលា